ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើត្រៀបបាយឬមួយក៏បងប្អូនយើងមួយចំនួនទៀតវិញហ្នឹងគឺគាត់និយមហៅថានំបាយត្រៀបចំពោះវិធីក្នុងការធ្វើត្រៀបបាយនេះគឺងាយស្រួលធ្វើមែនតែនយើងត្រូវការគ្រឿងផ្សំតែប៉ុន្មានមុខប៉ុណ្ណោះដូច្នេះបងប្អូនអាចសាកល្បងធ្វើញ៉ាំខ្លួនឯងបានចាមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះដើម្បីឲ្យមិត្តភ័ក្តិនិងបងប្អូនយើងផ្សេងទៀតគាត់បានឃើញផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតតោះអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងហ្នឹងគឺយើងត្រូវយកអង្ករដំណើបចំនួន500ក្រាមទៅលាងទឹកចេញឲ្យស្អាតសិនចាគឺយើងត្រូវលាងអង្ករនោះត្រឹមតែ2ទៅ3ទឹកអីទៅគឺវាស្អាតហើយបន្ទាប់មកទៀតគឺយើងត្រូវយកអង្ករនោះទៅដាក់ត្រាំទឹករយៈពេល1ម៉ោងទៅ2ម៉ោងក្រោយពីយើងបានត្រាំទឹកវារួចហើយគឺយើងត្រូវលាងសម្អាតវាម្ដងទៀតបន្ទាប់មកគឺយើងត្រូវយកអង្ករដំណើបនោះទៅដាក់ចំហុយចាមុននឹងយើងដាក់វាចំហុយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាឡើងពុះសិនរួចហើយគឺយើងត្រូវរៀបស្បៃបន្ទាប់មកគឺយើងដាក់អង្ករដំណើបនោះចូលទៅឬមួយក៏បងប្អូនអាចប្រើជាស្លឹកចេកឬមួយក៏ជាកន្ត្រងអ្វីផ្សេងទៀតក៏បានដែរដាក់អង្កររួចហើយគឺយើងត្រូវយកជាយស្បៃរបស់យើងនឹងគ្របអង្ករឲ្យជិតចាឥឡូវនេះទឹកផុនយើងគឺបានពុះហើយដូច្នេះគឺយើងអាចដាក់ឆ្នាំងអង្ករដំណើបផុនយើងនឹងចូលទៅបានហើយវានឹងឆ្អិនក្នុងរយៈពេលពី20ទៅ30នាទីកំឡុងពេលដែលយើងកំពុងតែដាក់អង្ករដំណើបចំហុយគឺយើងអាចឆ្លៀតមកលីងល្ងសផុនយើងបានហើយល្ងសដែលលីងរួចនេះប្រសិនបើបងប្អូនប្រើអត់អស់ទេគឺបងប្អូនអាចរក្សាទុកនៅក្នុងកូនដបគឺយើងអាចយកវាមកប្រើនៅពេលក្រោយៗទៀតចាល្ងសផុនយើងគឺបានឡើងក្រហមល្អហើយឥឡូវនេះគឺយើងនាំគ្នាមកកោសយកសាច់ដូងម្ដងចំពោះដូងគឺបងប្អូនអាចប្រើដូងស្ទើចាស់ឬមួយក៏ដូងខ្ចីទៅតាមការចូលចិត្តរៀងៗខ្លួនចាយើងត្រឡប់មកមើលបាយដំណើបរបស់យើងវិញគឺវាឆ្អិនល្មមតែម្ដងដូច្នេះបងប្អូនត្រូវដួសវាចេញដាក់ចានរួចហើយទុកឲ្យវាឡើងត្រជាក់សិនឥឡូវនេះគឺដល់ពេលដែលយើងត្រូវយកបាយដំណើបផុនយើងនឹងមកកូរឲ្យคล้ายទៅជាត្រៀបបាយហើយជាដំបូងនឹងគឺយើងត្រូវចាក់ខ្ទិះដូងចំនួន400មីលីលីត្រនឹងចូលទៅបន្តមកទៀតគឺយើងដាក់អំបិលចំនួនកន្លះស្លាបព្រាកាហ្វេរួចហើយគឺយើងដាក់ស្ករត្នោតចំនួន150ក្រាមនឹងចូលទៅដែរបន្ទាប់មកទៀតគឺយើងត្រូវកូរខ្ទិះដូងអំបិលជាមួយនឹងស្ករនោះឲ្យវារលាយចូលគ្នាបានល្អបងប្អូនទាំងអស់គ្នាអាចប្រើជាស្ករសវិញក៏បាននោះបាយរបស់យើងនឹងចេញពណ៌សបានល្អនៅពេលដែលស្ករត្នោតផុនយើងបានរលាយល្អហើយគឺយើងអាចចាក់បាយដំណើបផុនយើងនឹងចូលទៅយើងត្រូវកូរបាយដំណើបជាមួយនឹងទឹកស្ករនឹងរហូតដល់វានឹងដាច់ទឹកហើយបងប្អូនត្រូវកូរឲ្យជាប់ដៃបើមិនអញ្ចឹងទេវាអាចនឹងខ្លោចចាពេលនេះបាយដំណើបផុនយើងគឺបានដាច់ទឹកល្អហើយបន្ទាប់មកទៀតគឺបងប្អូនត្រូវដួសវាដាក់នៅលើចានសំប៉ែតមួយរួចសង្កត់វាឲ្យណែន
សង្កត់បាយដំណើបឲ្យវារាបស្មើរួចហើយគឺយើងត្រូវយកល្ងសដែលយើងបានលីងរួចហ្នឹងមករោយពីលើយើងរោយល្ងបណ្ដើគឺយើងត្រូវសង្កត់វាបណ្ដើដើម្បីឲ្យវាជាប់នឹងបាយដំណើបផុនយើងនឹងបានល្អនៅពេលដែលយើងរោយល្ងរួចហើយគឺយើងអាចទុកបាយដំណើបផុនយើងនឹងឲ្យវាឡើងត្រជាក់សិនបន្ទាប់មកទៀតចាំយើងយកវាមកកាត់ជាដុំចំពោះទំហំរបស់នំបងប្អូនចង់កាត់តូចក៏បានធំក៏បានអាស្រ័យលើការចូលចិត្តរៀងៗខ្លួនបន្ទាប់ពីយើងកាត់នំជាដុំៗរួចហើយយើងគ្រាន់តែយកសាច់ដូងដែលយើងបានកោសរួចមកដាក់ពីលើវាជាការស្រេចចាវិធីក្នុងការធ្វើត្រៀបបាយគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតជម្រាបលា